ราភាពយន្តដ៏ល្បីល្បាញម្នាក់គឺលោកអាណុលបានបង្ហោះរូបភាពរបស់លោកគេងនៅចិញ្ចើមថ្នល់ក្បែររូបសំណាកទង់ដាច់របស់លោកដោយសរសេរយ៉ាងកំសត់ថាតើពេលវេលាបានប្រែប្ដូរយ៉ាងម៉េចខ្លះមូលហេតុដែលលោកសរសេរពាក្យមួយឃ្លានេះមិនមែនដោយសារតែរូបលោកចាស់តែប៉ុណ្ណោះទេតែនៅពេលដែលលោកជាអភិបាលរដ្ឋកាលីហ្វ័រញ៉ូលោកបានសម្ពោធសន្តាគារមួយដែលមានរូបចម្លាក់របស់លោកបុគ្គលិកសន្តាគារបានប្រាប់លោកថាទោះជានៅពេលណាក៏ដោយទៅពេលដែលលោកអញ្ជើញមកពួកយើងមានបន្ទប់មួយទុកសម្រាប់ជូនលោកជានិច្ចនៅពេលដែលលោកអាណុលឈប់ធ្វើជាអភិបាលរដ្ឋកាលីហ្វ័រញ៉ូហើយទៅសន្តាគារនោះអ្នកគ្រប់គ្រងសន្តាគារបានប្រកែកមិនជូនបន្ទប់មួយទៅលោកទេដោយនិយាយថាលោកត្រូវចេញលុយដើម្បីស្នាក់នៅព្រោះមានភ្ញៀវច្រើនណាស់ដែលត្រូវការបន្ទប់ផងដែរលោកអាណុលក៏បានយកកម្រាលគេងមកនៅក្រោមរូបចម្លាក់របស់លោកហើយបញ្យល់ពីសារដែលលោកចង់បញ្ជូនទៅកាន់អ្នកផងថានៅពេលដែលខ្ញុំមានទួនាទីសំខាន់ពួកគេតែងតែមកស្ងាច់សរសើរខ្ញុំហើយពេលដែលខ្ញុំបាត់បង់ទួនាទីនេះពួកគេបំភ្លេចខ្ញុំហើយលែងរក្សាពាក្យសន្យារបស់គេចូលអ្នកកុំទុកចិត្តលើទួនាទីឬលើចំនួនលុយដែលអ្នកមានឬលើអំណាចឬលើបញ្ញាញាណរបស់អ្នកទាំងអស់នេះគ្មានអ្វីថិតថេរទេចូលប្រឹងប្រែងអប់រំអ្នកឯទៀតថានៅពេលដែលអ្នកជាមនុស្សសំខាន់នៅក្នុងក្រសែភ្នែកអ្នកផងអ្នកណាក៏ជាមិត្តរបស់អ្នកដែរប៉ុន្តែនៅពេលដែលអ្នកលែងមានប្រយោជន៍សម្រាប់គេទៀតហើយនោះគេលែងខ្វល់ពីរូបអ្នកទៀតហើយចំពោះលោកអាណុលអ្វីៗគឺមិននៅជាអមតៈឡើយ